ននេនខាសគីមឆ្លោយតបតំណមហាជនភ្លុកទឹកភ្លុកដីដែលគាំទ្រចម្ពោះរូបណានឈើឈ្មោះបោះឆ្នោតធ្វើជាប្រធានសមាគមសិល្បៈកោខ្មែរក្រោយពីណាននាងចនច័ន្ទលក្ខណាប្រកាសបញ្ចប់អាណត្តិរបស់ខ្លួនពីសមាគមសិល្បៈកោខ្មែរនេះពេលថ្មីថ្មីនេះគេសង្កេតឃើញនៅលើបណ្ដាញទំនាក់ទំនងសង្គមមានបងប្អូនសិល្បករជាច្រើនអ្នកបានបង្ហោះរូបភាពអមដោយខ្លឹមសារគាំទ្រ តារាពហុជំនាញអ្នកនាងខាត់សក្កិមឲ្យឈរឈ្មោះជាអ្នកបោះឆ្នោតធ្វើជាប្រធានសមាគមសម្រាប់អាណត្តិថ្មីនៅក្នុងឆ្នាំ2024នេះបើយោងតាមការបង្ហោះរបស់អ្នកនាងខាត់សក្កិមនៅយប់ថ្ងៃទី16ខែកុម្ភៈបានដូចថាសូមថ្លែងអំណរគុណអាយដាមលោកជុំទាវលោកអុកញ៉ាបងប្អូនមិត្តសិល្បៈបងប្អូនទូស្នេហគុជនបੰដាសាព័រមីនទាំងអស់បង្ហោះសារគាំទ្រអ្នកខ្ញុំជាការលើកទឹកចិត្តដ៏ល្អរបស់បងប្អូន ហើយនាងខ្ញុំពិតជាសบายចិត្តមែនទែនដែលបងប្អូនរបស់ខ្ញុំក៏ដូចជាទស្សនវិជ្ជជនបានគ្រប់គ្រងនាងខ្ញុំផងដែររឿងឆើតឈ្មោះជាប្រធានសមាគមសិល្បៈកអខ្មែរនេះនាងខ្ញុំមិនបានដឹងឬត្រៀមទុកមុនទោះណាទេបន្តែបើមានការគ្រប់គ្រងពីបងប្អូនសិល្បៈកសិល្បៈការនីនិងទស្សនវិជ្ជជននាងខ្ញុំនឹងទឹកគូស្វែងយល់បន្ថែមចម្បោះរឿងនេះដល់ក្តីគ្រប់ស្រឡាញ់ពីនាងខ្ញុំខាត់សកឹម ជាមុខមិត្រដែលការចាយរំលែកជាបន្តបន្ទាប់ដោយកងត្រើឲ្យតារាពហុជំនាញនៅនាងខាត់សគីមទួយជាប្រធានសមាគមថ្មីនេះក្រោមហេតុផលថានៅនាងខាត់សគីមស្រឡាញ់រាប់អានស្មារតីគ្នាមិនលំអៀងមិនខុសពីគេមានចិត្តអភិរក្ស នឹងអភិវឌ្ឍសិល្បៈវប្បធម៌យ៉ាងពិតប្រកបសមាជិកបណ្ឌិតសាស្ត្រច្រើនឆ្នាំទៅលើចំណេះចំណាញសិល្បៈច្រើនតម្រុងជាដើមជំវិញការជំរុញឲ្យនារីខាត់សិគីមឆើតឈ្មោះនេះបន្ទាប់ពីនារីច័ន្ទច័ន្ទលក្ខណាបានប្រកាសនៅលើបណ្ដាញសង្គមកាពិត្យទី13ខែកុម្ភៈថាក្នុងនាមជាសមាគមសិល្បៈកោខ្មែរនាងខ្ញុំមានកិត្តិយសសូមជម្រាបជូនលោកជំទាវម៉ែហ៊ុនសីណាតនិងបងប្អូនសិល្បករសិល្បការនីក៏ជាសាធារណជនមេត្តាជ្រាបថា យោងតាមលក្ខន្តិកៈរបស់សមាគមសិល្បៈកកខ្មែរដែលទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រធានសមាគមមានអាណត្តិ5ឆ្នាំដែលឡៃសម្រាប់អាណត្តិដៀងខ្ញុំចាប់ផ្ដើមពីថ្ងៃទី7ខែកក្កដាឆ្នាំ2017រហូតមកដល់ពេលនេះមានរយៈពេល6ឆ្នាំមកហើយនោះក៏ព្រោះតែឆ្នាំទី5ដែលត្រូវបោះឆ្នោតគឺជាពេលវេលាកំពុងមានវិបាក ក្នុងធនធាននៃកូវីដ19ហើយរដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានការជួបជុំទើបថ្នាក់ដឹកនាំរបស់សមាគមសម្្រាច់បញ្ជាពេលបោះឆ្នោតអាណត្តិថ្មីរហូតដល់បច្ចុប្បន្នហើយសមាគមកំពុងធ្វើការជាមួយនឹងស្ថាប័នពាក់ព័ន្ធដើម្បីរៀបចំការបោះឆ្នោតអាណត្តិថ្មីនៅក្នុងឆ្នាំនេះហើយសមាគមសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះរាមជ្បងសិល្បករនិងបងប្អូនសិល្បករសិល្បករានីទូទៅ ដើម្បីបំង្រង់ចង់ឈឺច្រមុះរបស់ឆ្នោតដើម្បីបន្តដឹកនាំសមាគមសិល្បៈកអខ្មែរក្នុងអាណត្តិថ្មីឲកັນតែរីកចម្រើនសម្ដៅដល់ការគាំពៀសិល្បៈកគ្រប់ទ្រង់ជាពិសេសសិល្បៈកចាស់ចាស់មានពិការភាពនិងមានជីវភាពខ្វះខាតជាដើម